នេះគឺសូមបងប្អូនតាំងថ្ងៃនេះយើងជួបគ្នាទៀតហើយបងប្អូនចាហ្នឹងហើយថ្ងៃនេះគឺនាំបងប្អូនចាស់មកមើលជាមួយនឹងឧបករណ៍แหนបទបប្រសម្ពចាដូចបងប្អូនដឹងហើយថាកន្លែងខ្ញុំគឺកន្លែងដែលខ្ញុំគត់ផ្គងឧបករណ៍នេះស្ដាប់មិនថាជាប្រភេទដងសត្វចាប្រភេទម៉ងប្រភេទសណាញ់ចាឬក៏ឧបករណ៍ផ្សេងៗទៀតហ្នឹងហើយបងប្អូនចាអញ្ចឹងសម្រាប់แหนបងប្អូនចាស់ទៅជួបមុខថ្មីៗកុំភ្លេចជួយ subscribe channel ចា follow page ចាក៏ដូចជា TikTok ដើម្បីតាមដានជាមួយនឹងឧបករណ៍នេះផ្សេងៗហើយសម្រាប់នៅ Channel นี้គឺខ្ញុំធ្វើឡើងចាដើម្បី ចាស់បង្ហាញជាមួយនឹងឧបករណ៍នេះសាទມັນថាប្រភេទនៃសម័យឬក៏បុរាណណាបងប្អូនចាស់យកមកបង្ហាញជូនបងប្អូននៅទីនេះចាស់ដើម្បីបងប្អូនដឹងចាស់នឹងស្គាល់ហើយក៏អាចដឹងតម្លៃខ្លះៗជាមួយនឹងឧបករណ៍ហ្នឹងប៉ុន្តែបើសិនជាមានការប្រែប្រួលតម្លៃខ្ញុំនឹងតេង ខ្ញុំនឹងចែកវីដេអូបង្ហាញបងប្អូនកราวៗទៀតអញ្ចឹងចា៎ហើយសម្រាប់បងប្អូនចា៎ដែលគាត់ចង់សួរបើមានលម្អិតអីកន្លែងគាត់អាចឆាតចូលពេកដើម្បីសួរបើមានបានឬក៏ Telegram ឬក៏ WhatsApp <Sanly> របស់ខ្ញុំផ្ដល់តែម្ដងចា៎នឹងហ្នឹងហើយបងប្អូនអញ្ចឹងសម្រាប់ថ្ងៃនេះគឺយើងនឹងចង់មកបង្ហាញជាមួយនឹងប្រភេទថងត្រីបងប្អូនដែលគាត់ប្រើជាមួយនឹងចា៎កານិសាទដូចជាការស្ទូកការបបោចចា៎គឺគាត់ប្រកាសទៅតាមថងត្រីប្របប្រហើយមែនទេនឹងហើយអញ្ចឹងសម្រាប់ថងត្រីនេះក៏ខ្ញុំថតធ្វើវី ສະເມັດນີ້ກໍໃຫ້ວ່າທົ່ງប្រາສໄຕທົ່ງປະເພດນີ້គឺយើងອາດໄດ້ຕຶກບ້ານຈາກຊັດປະເພດສັດຈໍທາງក្រៅຈາກຈໍສ្វັດຫຼອລອບ້ານເພິ່ນຫນຶ່ງໃຫ້ເຈົ້າອາດຖືການໄດ້ຕຶກລໍາໄບប្រາສໄຕឲ្យຮູ້ບ້ານຢູ່ຈາກສໍາລັບແນັກລະກວດເລງປະບော့ຈາກຫຼືກໍແນັກລະກວດສຶກໄດ້ຕາກວດຈັງລັກນະຖ້າຕົກໄຕນັ້ນឲ្យໃນສ້ອມບ້ານຢູ່ຫນຶ່ງໃຫ້ກໍອາດຖືການປາ ແລະធុងត្រីប្រភេទនេះចាយើងអាចដាក់ទឹកបានបងប្អូនអាចដាក់តកម្ដងពីដុំពីដុំក្នុងនឹងទៅដើម្បីឲ្យទឹកនឹងកាន់តត្រចះដាក់ត្រីទៅធ្វើឲ្យត្រីនឹងរស់បានយូរនៅបងប្អូនចាសម្រាប់នៅធុងប្រភេទនេះបងប្អូនចាបងប្អូនមើលចិត្តតិចទេនេះធុងប្រភេទនេះគឺយើងមានខាងលើមានខ្សោលចិញ្ចោលបងប្អូនអត់អត់ហប់ទេអញ្ចឹងត្រីអត់ងាយងាប់ទេហើយសម្រាប់តម្លៃវាចាត្រឹមត7រៀលកន្លះហែបងប្អូនណាចានឹងថ្ងៃធុងជ원은ខ្ញុំត្រាប់ធ្វើវីដេអូម្ដងហើយតែសម្រាប់នេះទៅ แหนលបកង្កែបបងប្អូនធ្លាប់ឃើញញុំផុសក្នុងเพจឬក៏ចាឬក៏แหนផុសឬលើបណ្ដាសង្គមផ្សេងៗខ្ញុំធ្លាប់ផុសដែរណានេះលបកង្កែបតែជាប្រភេទលបបតောက်ប៉ុន្តែក៏មានបងប្អូនខ្លះក៏គាត់ប្រើប្រភេទនេះធ្វើជាแหนសម្រាប់ប្រោះត្រីដូចគ្នាបងប្អូនចាចងខ្សែសំខាន់ស្ពាយហ្នឹងហើយធ្វើសម្រាប់ប្រោះត្រីក៏បានចាធ្វើជាលបដាក់លបបង្កែបប្រភេទលបបតောက်ចាលបបតောက်ក្នុងលបមួយអ្នកដែលដាក់កង្កែបក៏អាចដាក់កង្កែបចូលបានដល់5 6ក្បាលណាបងប្អូនចូលច្រើនណាចាប្រភេទលបហ គូគីនេះដាក់ ნ ួយនៅលើសាធ្យាវានឹងដើម្បីប្រឆាំងហ្នឹងហើយហើយសម្រាប់លោកហ្នឹងបងប្អូនយកកំង பி ជ្រឿនយកកំងជឿនជឿនណាបងប្អូនចាគាត់ប្រើចានចានដាក់ខ្លះ10គាត់រសាកំងចេញ5 10អ៊ីចឹងណាបងប្អូនហ្នឹងហើយសម្រាប់នៅសម្រាប់ប្រភេទឫស្សីនេះចាតម្លៃដែលខ្ញុំលក់10 90000ហ្វ្រីស្វ៉ាដឹកទូទងបងប្អូនចាសម្រាប់បងប្អូនទិញ1ក៏លក់ដែរណាបងប្អូន19000តាអាចបានហ្វ្រីជូនបងប្អូនទេចាសម្រាប់បងប្អូនខ្លះគាត់យកធ្វើសម្រាប់ដាក់ប្រោះត្រីដូចគ្នាច แหน่ตรงត្រីតែម្ដងចាស់ตรงត្រីចំតែម្ដងស្បែកយើងដាក់ត្រីចា៎ប្រភេទនេះរស្័យគឺក្រាស់មွមល្អស្អាតបងប្អូននឹងអីហើយស្បែកតម្លៃត្រឹមតែ13000រៀលទេស្បែកបងប្អូនណាគាត់ចង់ប្រើជាប្រភេទទ្រុងរស្័យបែបនេះហ៎បងប្អូនហើយទ្រុងនេះគឺខ្ញុំមានប្រមាណប្រភេទដែរតែខ្ញុំយកខ្នាតនេះមកបង្ហាញបងប្អូនចា៎មានស្តេស្ស្អាតចា៎ហើយប្រភេទរស្័យមွមចា៎តម្លៃវាត្រឹមតែ13000រៀលទេចា៎បងប្អូនចង់បានយកទៅប្រាស្រ័យនឹងអាចអាច screenshot បង chat topic ឬក៏ telegram ឬក៏ whatsapp របស់ខ្ញុំដើម្បីចាតែកំងបានណាហ្នឹងហើយតម្លៃវាត្រឹមតែ13000រៀលទេចាហើយសម្រាប់ប្រភេទរស្មីហ្នឹងគឺមានតម្លៃថោកជាងហ្នឹងណាបងប្អូនមានមួយ10000ក៏មានដែរណាចាត្រឹមមួយ10000រឿងធំជាងតិចតើគាត់ថារស្មីជាងទុនតិចជាងណាបងប្អូនអញ្ចឹងសម្រាប់ណា ត្រង់ប្រះត្រៃនឹងគឺមានច្រើនមានជាប្រភេទរស្័យប្រភេទស្បាយប្រភេទដៃចឹងណាបងប្អូននឹងឲ្យតែសម្រាប់វីដេអូនេះគឺខ្ញុំមកបង្ហាញប្រភេទទីត្រង់ដាក់ត្រៃនឹងឲ្យបងប្អូនមើលតែម្ដងសម្រាប់ប្រះត្រៃសម្រាប់ដាក់ត្រៃចា៎ហើយវាមានច្រើនគណាត់ប៉ុន្តែបង្ហាញតែអត់អស់ឲ្យបងប្អូនបានមានទៀតចា៎ហើយសម្រាប់នេះក៏ខ្ញុំស្លាប់ធ្វើវីដេអូដែរខ្ញុំស្លាប់ធ្វើនៅគណាត់ធំសម្រាប់បងប្អូនប្រះត្រៃណា ចាក់មតានេះខ្នាតទូទូចបងប្អូនដែលចង់បានខ្នាតទូទូចយកទៅស្ទូចាយកទៅស្ទូយកទៅបើអីនឹងឲ្យគាត់ប្រ້າប្រភេទនេះងាយស្រួលក្នុងការទុកដាក់បងប្អូនចាស្មាត់ทองនេះតម្លៃត្រឹមតែ3ដុល្លារទេណាបងប្អូនចាស្មើនឹង12000រៀលខ្មែរយើងចាតម្លៃត្រឹមតែ12000រៀលទេทองប្រភេទនេះមានដូចทองខ្នាតធំដែលយើងធ្វើមុនចឹងបងប្អូនយើងអាចចោមាត់វាបានដូចគ្នាហើយសម្រាប់ណែឧបករណ៍ដែលយើងបង្ហាញនៅទីនេះសម្រាប់បងប្អូនដែលចាប់អារម្មណ៍មួយណាបងប្អូនអាច screenshot ចាដើម្បីចំណាំណែ របស់ឲ្យបងប្អូនចង់បានណាចាហើយសម្រាប់នេះគឺថងប្រះត្រៃដូចគ្នាបងប្អូនចាជាប្រភេទថងប្រើសាច់ស្យយើងណាហ្នឹងហើយនេះថងនេះជាទូតូចខ្ញុំច្រើនទៅដាក់ឲ្យជាមួយអ្នកដែលគាត់កម្ង៤៤ម៉ែត្រឡើងទៅខ្ញុំធ្វើថងຂະຫນາດធំធំជាងឲ្យគាត់ចាហើយសម្រាប់អ្នកដែលគាត់កម្ង20ម៉ែត្រវិញខ្ញុំធ្វើຂະຫນາດធំជាងនឹងទៀតបងប្អូនចាប៉ុន្តែសម្រាប់ຂະຫນາດទូចទូចខ្ញុំធ្វើលក់នេះបងប្អូនមួយនេះតម្លៃត្រឹមតែ5000រៀលទេຂະຫນາດទូចបងប្អូនណាហ្នឹងហើយຂະຫນາດទូច តម្លៃត្រឹមតែ5000រៀលទេហើយសម្រាប់ក្រណាត់ធំនឹងខ្ញុំកាន់នេះតម្លៃត្រឹមតែ15000រៀលចាស់បងប្អូនចង់បានក្រណាត់ធំជាងនេះទៀតធំជាងគេបងអស់តម្លៃ20000បងប្អូនណាចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានប្រភេទនេះចាងាយស្រួលក្នុងការដាក់ក្ពើកូនត្រីហ្នឹងហើយប្រភេទនេះងាយស្រួលបងប្អូនដាក់បានក្ពើកូនត្រីអត់ទាំងអត់ទាំងណាទេរសារកាលាវិលអត់អត់ណាងាយស្រួលប្រើ ហើយមានពីរម៉ូតទៀតនេះចាជាប្រភេទសាច់យ៉ាងកាចាប្រភេទនេះសាច់មមស្វិតទុនទឹកទុនថ្ងៃបងប្អូនប្រាំមួយមងទៀតណាបងប្អូនសាច់ប្រភេទនេះចាហើយຂະຫນາດទូចនេះតម្លៃត្រឹមតែ5000រៀលទេចាធ្វើអំពីនេះយើងកាច់កងធ្វើពីកងបងប្អូនចាយើងដេភ្ជាប់សាច់ទេចាថ្ងៃໃຫ້សម្រាប់កະລាវិមហ៊ុនកະລាបងប្អូនណាអញ្ចឹងណាក្កឹសទូចក្កឹសក្នុងកាមិននៅទេក្កឹសទូចទូចកូនត្រៃទូចទៅនៅទេអញ្ចឹងសម្រាប់ຂະຫນາດនេះតម្លៃត្រឹមតែ5000រៀលទេចាសាច់ ម mom, mm uh, ោមច hmm. ាស huh. hmm. you know, ាច់មោមស្វត្តល្អមែនទេណាប្រភេទសាច់ហ្នឹងចាហើយຂະຫນາດបៃកងនេះຂະຫນາດធំបងប្អូនຂະຫນາດធំនេះតម្លៃត្រឹម40000រៀលទេបងប្អូន40000រៀលប្រភេទសាច់យ៉ាងកាចាអត់ងាយទៅណាទេយើងកាត់ជាបៃកងតែម្ដងបងប្អូនណានឹងឯងຂະຫນາດធំបងប្អូនអាចដាក់ត្រីបានច្រើនហើយក្លាបរបស់វានេះគឺក្លាប2ឯងបងប្អូនក្លាប2ណាអញ្ចឹងសម្រាប់អ្នកដែលគាត់ដាក់ត្រីញឹកញាប់អញ្ចឹងគាត់ប្រើប្រភេទនេះវាស្រួលប្រើណាចាវាອາດវាອາດປັບຕຶກហ្នឹង បាទឡောက်ឲ្យយើងធំធំវាស្រួលដាក់ដល់ខ្លះចង់បានប្រភេទកលាឫអឹតដើម្បីងាយស្រួលដាក់ត្រីទៅតូចអញ្ចឹងបងប្អូននឹងឯងអញ្ចឹងសម្រាប់ថងត្រីនេះទៅតាមតម្រូវការរបស់បងប្អូនបើបងប្អូនចង់ប្រើខ្នាតមួយណានឹងឯងបងប្អូនគ្រាន់តែ screenshot ចានៅលើវីដេអូដែលខ្ញុំបង្ហាញហ្នឹងទៅចា chat ទៅ page WhatsApp ឬក៏ Telegram ចាដើម្បីណែសួរបើមានប питання បានណាចាហើយសម្រាប់ណែតម្លៃគឺខ្ញុំ បងប្អូនលើកក្នុងវីដេអូហ្នឹងបងប្អូនដឹងហើយដើម្បីងាយស្រួលដល់បងប្អូនចាអញ្ចឹងថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេដែលខ្ញុំមកបង្ហាញជូនបងប្អូនចាសូមបងប្អូនឲ្យឆ្កួតចង់ឆ្កួតពណ៌មានអីគាត់អាចឆាតចូលភេកបងប្អូនចាឆាតចូលភេក WhatsApp ឬក៏ Telegram ណាសម្រាប់ការជ្រើសរើសតាមលេខខ្ញុំដែរអត់មករយៈខ្ញុំអត់ស្គាល់បានលឿនបងប្អូនមានយកច្រើនបើតែខ្ញុំនៅតែព្យាយាមលើកប៉ុន្តែខ្ញុំដឹងថាខ្ញុំលើកលឿនអាចបានគ្រប់លេខទាំងអស់ទេអញ្ចឹងបងប្អូនចាអញ្ចឹងដែរ អរជាស្រ័យដល់អ្នកគនបងប្អូនណាអញ្ចឹងមានការអាចឆាត់ចូលភេកតែម្ដងចាថ្ងៃនេះមានតែប៉ុណ្្នឹងទេចាជម្រាបលាបងប្អូនរបស់ខ្ញុំបាយបាយ